ជាច្រើនខែមកហើយប្រធានាធិបតីអ៊ុយក្រែនលោកហ្សេឡិនស្គីបានប៉ងចង់ជួបពិភាក្សាផ្ទាល់ជាមួយនឹងប្រធានាធិបតីចិននៅក្នុងក្តីសង្ឃឹមតាក់ទាញចិនឲ្យប្រកាន់ជំហរតឹងរ៉ឹងនៅចំពោះមុខសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនក៏ប៉ុន្តែពេលកាំងមិនបានឆ្លើយតបទៅនឹងសំណើរបស់គៀវទើបតែនៅថ្ងៃពុធម្សិលមិញប្រធានាធិបតីចិនលោកស៊ីជីនពីងបានទទួលជួបនាយកទូរស័ព្ទជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនទៅតាមការផ្ដួចផ្ដើមចង់បានពីភាគីអ៊ុយក្រែននេះបើតាមការអាងរបស់អ្នកតំណាងក្រសួងការបរទេសចិននៅក្នុងសន្និសីទកាសែតកាលពីខែពុធនៅក្នុងសារទ្វីតប្រធានាធិបតីអ៊ុយក្រែនលោកហ្សេឡិនស្គីបានលើកឡើងពីការសន្ទនាដ៏វែងនិងមានអត្ថន័យជាមួយនឹងប្រមុខរដ្ឋចិនលោកសង្ឃឹមថាកិច្ចសន្ទនាតាមទូរស័ព្ទកាលពីថ្ងៃពុធម្សិលមិញនឹងជួយជំរុញអភិវឌ្ឍទំនាក់ទំនងទ្វេភាគីរវាងចិនហើយនិងអ៊ុយក្រែននៅថ្ងៃពុធប្រធានាធិបតីអ៊ុយក្រែនបានប្រកាសផងដែរតែងតាំងអតីតរដ្ឋមន្ត្រីឧស្សាហកម្មយុទ្ធសាស្ត្ររបស់អ៊ុយក្រែនសម្រាប់តំណែងឯកអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំក្រុងពេកាំងបន្ទាប់ពីប៉ុស្តិ៍នេះនៅទំនេរចោលតាំងតែពីខែកុម្ភៈឆ្នាំ2021បតាមទូរទស្សន៍រដ្ឋចិនក្រសួងការបរទេសចិននឹងបញ្ជូនគណៈប្រតិភូដែលជាអ្នកតំណាងពិសេសរបស់រដ្ឋាភិបាលចិនទៅកាន់ទីក្រុងគៀវហើយនឹងនៅតាមបណ្ដាប្រទេសមួយចំនួនផ្សេងទៀតដើម្បីពិភាក្សាស៊ីជម្រៅស្វែងរកដំណោះស្រាយនយោបាយសម្រាប់វិបត្តិអ៊ុយក្រែនតាមទូរទស្សន៍ចិនដដែលលោកស៊ីជីនពីងបានបញ្ជាក់ប្រាប់ភាគីអ៊ុយក្រែនពីជំហររបស់ចិនដែលឈរនៅខាងសន្តិភាពហើយថាមានតែការនិយាយហើយនឹងការចរចាគ្នាតែប៉ុណ្ណោះដែលជាមធ្យោបាយតែមួយគត់សម្រាប់ដោះស្រាយពីសង្គ្រាមនៅក្នុងកិច្ចសន្ទនាជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនប្រធានាធិបតីចិននិយាយផងដែរថាលោកប្រឆាំងដាច់ខាតទៅនឹងការប្រើប្រាស់អាវុធនុយក្លេអ៊ែរហើយថាគ្រប់ភាគីទាំងអស់គឺត្រូវតែអត់ធ្មត់ផ្ដោតសំខាន់ទៅលើអនាគតរបស់ពួកគេហើយនឹងមនុស្សជាតិទាំងមូលប្រធានាធិបតីចិនទទួលនាយកទូរស័ព្ទជាមួយនឹងលោកហ្សេឡិនស្គីគឺនៅក្រៅពេលដែលចិនបានចេញផ្សាយផែនការសន្តិភាពដែលនៅក្នុងនោះចិនបានលើកឡើងពី12ចំណុចស្ដីពីជំហររបស់ចិននៅក្នុងសង្គ្រាមអ៊ុយក្រែនដែលមានដូចជាការគោរពដែនអធិបតេយ្យភាពរបស់គ្រប់ប្រទេសការបោះបង់ចោលអារ្យភាពហើយនឹងការត្រឡប់មកចរចាឡើងវិញនៅថ្ងៃពុធម្សិលមិញដែរនៅក្រៅកិច្ចសន្ទនារវាងប្រធានាធិបតីចិនហើយនិងប្រធានាធិបតីអ៊ុយក្រែនអ្នកនាំពាក្យរបស់ក្រសួងការបរទេសរុស្ស៊ីអនុវិញបានចោទប្រកាន់ភាគីអ៊ុយក្រែនថាមានចេតនាបំផ្លាញគំនិតពុះផ្ដាំដើម្បីសន្តិភាពពីព្រោះអ៊ុយក្រែនបានបដិសេធមិនចរចាជាមួយរុស្ស៊ី